ព្រៃស្រងព្រៃមេតាធម្មជាតិហៅវត្តចង្ការឈូកបងប្អូនមើលនេះមើលអាតានេះមួយអាយុច្រើនណាស់ណាអាតានេះអាយុជាង4000ឆ្នាំហើយមើលទៅចើងជានីដឹងហើយមើលមើលចើងជានីតាហ្នឹងមើលទៅចើងជានីក៏ទៅរាប់ផ្លិចអាយុគាត់ជាង4000ឆ្នាំហើយណានឹងអាយុគាត់ក៏រស់នៅក្នុងព្រៃហ្នឹងហ៎ គាត់ស្លាប់ប្រហែលជារហូតតែកាត់មូថេរសាប្រៃនឹងមានឲ្យខ្ញុំឲ្យមើលឃើញឃើញខ្ញុំឲ្យមើលឃើញតានឹងគាត់ដល់អាយុជាង4000ឆ្នាំហើយមើលអងពូនមើលមើលមិនមែនធម្មតាទេមុខមាត់សិទ្ធដឹកមហាសយោឡើយមើលមហាសយោយ៉ាងហិចគាត់អញ្ចឹងក៏មកឡើងមើលអត់ចឹងនិយាយស្ទេសហឺហឺចឹងឯង តានឹងក៏នៅក្នុងប្រៃនឹងជាង4000ឆ្នាំហើយមើមើអឺរៀងពីខ្មែងនឹងស្អាតយ៉ាងណាស់តានឹងមើហើយមើបុកសមជាមួយនឹងព្រៃនឹងមើព្រៃកាលថាព្រៃមេតាធម្មជាតិមើដើមដើមអូខ្ញុំអាចដ្របអស់ហើយមានដើមគ្រប់បែបយ៉ាង ប the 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 ော်តំលងវិញមានតាំងពីតំលងតោកតំលងឡាងក្តួចគ្រប់បែបយ៉ាងមើលមកយាត្រដូចជាគ្រឿងបរិភោគសម្រាប់ចិញ្ចឹមជីវិតមនុស្សមានគ្រប់បែបផ្លែឈើក៏ច្រើនផ្លែសេមន់ផ្លែកាច័ន្ទដឹកផ្លែផ្ញើជន្ទលុតំមូងតំមែងគ្រប់មុខទាំងអស់គ្រប់បែបយ៉ាងម្ល៉េះហ្នឹង អឺបើជាឆ្នាំអុសត់វិញក៏អត់ចេះខ្វះដែរកម្មរុកអីនៅកន្លែងហ្នឹងក៏គូកកដីកម្មរុកដូចជារុកស្វាយស្វាយប្រមេះអីហ្នឹងមានក៏គូកកដីដែរហើយបើបងប្អូនណាកើតកម្មរុកដូចជាជារុកស្វាយប្រមេះអីហ្នឹងវាតាមរោកន្លែងព្រៃហ្នឹងបានព្រៃហ្នឹងអត់ចេះខ្វះហេសព្រៃហ្នឹងក៏គូកកដីដែរហ្មងអត់ចេះខ្វះនឹងអាតាហ្នឹងអី គាត់ណថែរសាថ្នាក់មោះនឹងចង់បានពីគាត់មួយឆ្នាំ30000អីធានាបានទៅមកកើតកាមរោគត្រឹមមួយឆ្នាំអីអាចដាក់ត្រឹម15ឆ្នាំជាដាច់នឹងតានឹងគាត់ពូកែនៅខាងកាមរោគថ្នាំកាមរោគជាពិសេសថ្នាំកូនង៉ែតក៏ពូកែនៅតានឹងគាត់ពូកែណ ប OK ខ uh, uh, okay. ាងរ uh, ោដំណាំអឺកូនងែតាមកោសឆៃខ្ជិះហើយជាពិសេសតាមមືសត្រៃធ្លាក់សអីហ្នឹងក៏គាត់ប OK ដែរ OK អ្ហាក្នុងភូមិហ្នឹងភូមិគាត់រស់នៅហ្នឹងជារອບផ្លិចហើយបើបើគិតថាជារອບផ្លិចទៅមក OK ដែរខាងដំណាំធ្លាក់សអីហ្នឹងសត្រៃអឺមានរោគធ្លាក់សអីហ្នឹងគឺគាត់ប OK មែនប OK តទៅទៀតដោយជាដំណាំកាមរោគអីហ្នឹងក៏គាត់ប OK ដែរ អ okay. ្ហ៎អាខ្លះមានធ្លាក់ដល់ដុះទៀមឡាសន្តិឆាញចុងអីគាត់រអល់តាមកកាសៀវបាត់ឈឹងដូចគេបេះហ្មងដូចគេបេះនៅតាមនេះគេណ៎អីកាត់មូនទៅក្នុងព្រៃហ្នឹងគាត់សំទៅឆ្នាំហ្មងឆ្នាំអុសតបូរាណតែបើសម្រាប់ខ្ញុំខ្ញុំអត់យល់ដូចគាត់ទេអូខេវាជាសាសថ្មីឥឡូវវាមិនជិះរួចពីពេត មានពេតឯខ្លាំងជាងប៉ុនអត់ទេពេតខ្លាំងជាងសត្វបុរាណមែនក៏ប៉ុន្តែកម្មរូបអត់ដែលឃើញជាឃើញរត់មករត់ទៅកាត់ឃើញរត់មករត់ទៅកាត់ខាងឆ្នាំកម្មរូប